កូនអត់ទៅរៀនទេកូន អឺកូនកូនក៏អត់តន់ទៅឯម៉ែដល់សាថ្ងៃហ្នឹងកូនអត់ស្រួលខ្លួនណាម៉ែតិចតិចកូនទៅឯម៉ែ គ្រុនទៀតណាគ្រុនហ្នឹងខ្ជិលទៅរៀនហ្មង កូនកូនអត់បានធ្វើពុតទេម៉ែកូនកូនមែនតែនណាម៉ែ ខ្លួនឯងរៀនឆ្នាំទី3ហើយហើយនៅតែមួយឆ្នាំទៀតចប់ហើយហើយងាកឈឺងាកឈឺកាលណារៀនតាន់គេហើយ ហើយម៉ែកូនឈឺមែនតែនណាតិចទៀតតើតអស់ជាតិឆ្នាំមកកូនតែរៀនហើយម៉ែឯងទៅធ្វើការ អឺមិនអីទេអញ្ចឹងម៉ែទៅធ្វើការណាហើយឈឺស្អីមកឡើងស្រស់ អូយកូនឈឺពិតមែនណាម៉ែឥឡូវកូនឈឺក្បាលខ្លាំងណាស់ម៉ែឯងកាន់តែនិយាយកូនកាន់តែឈឺក្បាលម៉ែឯងទៅធ្វើការ អឺអឺអត់អីទេអញ្ចឹងខ្លួនឯងសម្រាកទៅហើយលេបថ្នាំលេបអីថ្ងៃហ្នឹងមិនបាច់ទៅរៀនទេអញ្ចឹងម៉ែទៅណា ហើយម៉ែឯងទៅបងភ័យចង់ងាប់ ហើយបងម៉ែឯងទៅភ័យធ្វើអីខ្ញុំអត់ចេះលាក់បងឯងហ៎ម៉ែឯងមិនបាច់ភ័យទេ ហេណាភ័យម៉ែអនឯងការចង់ងាប់ហ្នឹង ហើយបងឯងបាច់និយាយច្រើនឥឡូវដេកតទៀតណា អីយ៉ាអីអីអីចុះឆាកូនស្រីអញណាដឹងនាំផុសមកពីណាចូលផ្ទះមកយ៉ាងហ្នឹងអត់លើមអត់លើមហើយផុសឡើងមកកណោ អីក្មួយក្មួយឯងមិននិយាយអញ្ចឹងមកងាយកូនអីពេកទេណា ខ្ញុំមិនមែនមើលងាយអីខ្ញុំប្រាប់បំណងល្អតា ណែកូនអីល្អខ្លាំងណាស់ណាគាត់ដែររៀនបានឆ្នាំទី3ហើយនៅតែមួយឆ្នាំទៀតទេរៀនចប់ហើយមិនក្មួយឯងនិយាយអញ្ចឹង អឺខ្ញុំដឹងប្រាប់មិនឲ្យម្ញ៉ាញជឿខ្ញុំហ្នឹងនេះ ណែកុំមកដៀលកូនអីហើយរាល់ថ្ងៃហ្នឹងខ្លួនយើងហ្នឹងល្អស្អីខ្លះខ្លួនឯងមិនល្អខ្លួនឯងចេះតែលាបពណ៌គេហ៎ ចាំមិនគេថាមនុស្សចាស់ហាំបាក់និយាយគ្នាមែនហើយជឿមែនតែនហ្មងណា ណែយើងប្រញាប់ទៅធ្វើការកុំមកនិយាយញ៉ៃ ឥឡូវអីខ្ញុំសុំប្រយឯងយ៉ាងជឿខ្ញុំម្ដងណាឥឡូវយ៉ាងទៅមើលកូនឯងក្នុងបន្ទប់បើមានមនុស្សប្រុសនៅក្នុងបន្ទប់ហ្នឹង ណែក្មួយកូនអីទោះបីជាមានមនុស្សប្រុសនៅក្នុងហ្នឹងក៏ត្រឹមជាមិត្តភក្តិដែរកូនអីមិនដែលធ្វើខុសទេ ហើយងាប់ហើយមានមនុស្សប្រុសនៅក្នុងផ្ទះហត់ខុសឲ្យទៀតឥឡូវចេះយ៉ាងទៅតាមខ្ញុំអត់ អី ចង់ ទៅក៏បានដែរតែអីជឿជាក់លើកូនអី100% មកចាំមកយ៉ាងមិនដឹងការពិតទេ អាក្លឹមលើកក្រោយ កុំនៅបន្ទប់តែពីរអ្នកអានេទៀតប្រយ័ត្នម៉ែអានេដឹងគាត់ថាឲ្យទោះបីហែងមិនគ្រប់លក្ខណៈជាមនុស្សផុសក៏ដោយ អូយវាមិនអីទេហ៎ អូយម៉ែហែងទៅភ័យធ្វើអីទោះម៉ែគ្នាដឹងក៏មិនអីដែរព្រោះអីក្លឹមមកមិនមែនជំនឿប្រុសហ្នឹង អឺឲ្យតែហែងប្រកាសអញ្ចឹងនិយាយរួមទៅយើងភ័យខ្លាំងណាគ្រាន់តែកិច្ចម៉ែឯងដើរលេងថ្ងៃដំបូងសោះ អូយយើងក៏ភ័យដែរអឺហែងនិយាយចឹងរបស់ដែលយើងផ្ញើឯងទិញណាណាវិញ អឺយើងយកមកតានៅនេះនិយាយរួមទៅ collection Marbella ហ្នឹងយើងប្រើជាប្រចាំមកល្អខ្លាំងហើយមើលពីមុនណារដូវមកទៀងទាត់ទេតែតាំងពីប្រើអាហ្នឹងមករដូវមកទៀងគេងលក់ស្រួលធ្វើជំនួយសក់ជំនួយកញ្ចក់ហើយមើលនេះកញ្ចក់ដោះអស់ស្ទះហ្មងណានិយាយរួមទៅធ្វើឲ្យស្បែកយើងភ្លឺចេញពីខាងក្នុងទៀតហ៎ អឺមែនតាផលិតផលម៉ែបេឡាចេញមកមួយមួយផ្ទុះសាហាវហ្មងណា ហើយមិនឲ្យផ្ទុះមិនចាឲ្យដឹងស្រាប់ហើយនិយាយរួមទៅគាត់គឺជាម្ចាស់ប្រេនម្នាក់ដែលផ្ដោតទៅលើគុណភាពខ្លាំងណាស់ហើយអីវ៉ាន់គាត់មួយណាក៏ល្អដែរហើយបើនិយាយពី collagen វិញគឺអត់មានជាតិស្ករទេញ៉ាំទៅគឺអត់ប៉ះពាល់សុខភាពទេហើយអ្វីដែលសំខាន់ណាញ៉ាំហើយធ្វើឲ្យគេងលក់ស្រួលហើយស្បែកស្អាតនឹងហ្មងនិយាយមែនស្រឡាញ់ collagen គាត់ខ្លាំងខ្លាំងហ្មង អឺយើងដឹងហើយឥឡូវយើងសាកញ៉ាំសិនបើល្អប្រាយើងនឹងទិញទៀត អឺហ្នឹងហើយតោះយើងទៅដើរលេងហ្មងតោះ ណែក្មួយឯងឃើញទេមិនដូចការក្មួយឯងគិតនោះទេណាកូនអ៊ំល្អណា ចាអ៊ំគាត់ល្អមែនតាប្រហែលជាខ្ញុំមកផន់ច្រឡំលើគាត់ហើយអញ្ចឹងឲ្យយើងចូលទៅក្នុងហ្មងអ៊ំ ចាណែកូនខ្លួនឯងធ្វើហ្នឹងខុសហើយណាខ្លួនឯងធ្វើអញ្ចឹងអត់ល្អទេខ្លួនឯងត្រូវសុំម៉ែមុននឹងចង់ដើរលេងទៅណាគួរណាប្រាប់ម៉ែមុនណាកូន ចាំម៉ាក់ឲ្យកូនណាសុំទោសផងដែលកូនជំនុំគ្នាទៅដើរលេងអត់បានប្រាប់ម៉ាក់មុនណ អ៊ំខ្ញុំមកក៏សុំទោសដែរណាថ្ងៃហ្នឹងខ្ញុំបបួលអាណេតទៅដើរលេងមួយថ្ងៃហ៎ហើយគិតថាអត់ចង់ចូលរៀនមួយថ្ងៃអញ្ចឹងណាអ៊ំខ្ញុំសុំទោសណាអ៊ំណា ចាអត់អីទេកូនកូនចង់ដើរលេងថ្ងៃឈប់សម្រាកកូនទៅដើរលេងបានតែថ្ងៃនេះថ្ងៃរៀនអញ្ចឹងកូនថ្ងៃក្រោយថ្ងៃរៀនត្រូវទៅរៀនហើយថ្ងៃឈប់សម្រាកកូនដើរលេងចោះ ចាំម៉ាក់ឲ្យកូនណាសុំទោសផងម៉ាក់ឲ្យកូនធ្វើអញ្ចឹងអត់ល្អទេថ្ងៃក្រោយកូនណាឈប់ធ្វើអញ្ចឹងទៀតហើយ អ៊ំអរគុណណាស់ណាដែលអ៊ំមកជួយណែនាំពួកខ្ញុំពួកខ្ញុំមកនៅក្មេងៗមានអារម្មណ៍ថាចង់ភ្លើតភ្លើនអញ្ចឹងណាតាមប៉ាត់ទៅពួកខ្ញុំមកធ្វើអញ្ចឹងអត់ត្រូវទេថ្ងៃរៀនណាគឺត្រូវទៅរៀនដើម្បីអនាគតបើសិនជាយើងអត់ទៅរៀនណាអនាគតយើងនឹងទៅជាបែបណាហ៎អញ្ចឹងណាពួកយើងត្រូវតែខំរៀនទាំងអស់គ្នាណា ចាកូនដឹងខុសអញ្ចឹងណាល្អហើយកូនម៉ែសប្បាយចិត្តណាពិសាថាម៉ែមានកូនល្អល្អដូចជាកូនអញ្ចឹងណា ហឹមអ៊ំពួកកូនតំអញទាំងអស់គ្នាហ្នឹងពិតជាល្អខ្លាំងណាមីអូនមីអូនឯងពិតជាខំរៀនទៅកុំឲ្យហួសពេលដូចបង ចាបងចាខ្ញុំមកអរគុណបងច្រើនណាស់ ខ្ញុំមកក៏អរគុណដែរបង